Thank you.
ទៀតអំវែកទៀតបងប្រហែលជាត្រូវដូរគ្នាយើងមួយហើយតោះរិទ្ធដេតាបងទៀតយើងខ្ញុំបាយចូលដងទៀតអរេរិទ្ធដេទៅឲ្យអំវែកទៀតខ្លួនឯងទៅបានលេងអើយ៉ាងហើយខ្ញុំបាយប្រគល់ជូនបងអឺបងកងោកពេលបងស្រែកខ្ញុំភ្ញាក់អូខ្ញុំភ្ញាក់ឲ្យឯងអានក៏មិនញ៉ាក់ពីបងស្រែកយកឡើយបងបន្ថយសលេងកាកាសបងតិចសៃប៉ៅបាទ Hello បងសុំពេញប៉ុណ្ណឹងអត់បានចាប់លោផោផ្ទះអូចាំលោយ៉ាងម៉េចញ៉ាំស្រីទៅក្រាន់ទីប្រុសនេះឯងលោមិនកើតបងលេងដែរអមនីបងនីឧត្តមបាទ Helloតោះវគ្គនេះសុំបាញ់មែនតើណាវគ្គមុនខ្ញុំខ្ជិលលេងទេវគ្គមុនហ្នឹងខ្ញុំតឲ្យទេបញ្ញាំភីហ្វាមកឡើងបាទឡងក្បាលកោអត់តាមមកឡើងមកបាទ Battle Royale okay.តោះណៃដាក់ចិត្តបាញ់ហ្គេមទីដាក់បាញ់ជីជីឲ្យជួយបោះជួយបងណៃដាក់ចិត្តបាញ់ហ្គេមបាញ់ជីបងឡាយហ្នឹងគេឲ្យលុយអត់ឡាយហ្នឹងអត់មានណាឲ្យលុយបងទេមានតែហ្វេហ្នឹងឲ្យឲ្យស្តាពីមុន Facebook ឲ្យលុយលើ Facebook លែងឲ្យលុយហី Facebook ខាតលុយច្រើនពេកខ្ញុំឲ្យលុយយើងហីអូយសោយលេងនេះសុខចិត្តតែបែរសេរីភាពយាយមែនចង់ឡាយឡាយចង់អត់អូយអឺតើថយគេបាត់ហ่าកូនអើយចុះក្នុងផ្ទះទៅណៃកុំមាត់ច្រើនបើជឿបងអាបងតាមមានអ្នកមាត់ប្រុកប្រាយនោះបាញ់ឈ្នះគេទេអើយអើអកូនស្រាប់តោស្តាមកដល់បងបាទឲ្យទៅទៅចាំអជួយអជួយអូម៉ែបាញ់បាវនេះបាញ់ចេញខ្យល់បាញ់ត្រូវក្បាលតែមួយតែវានឹងខ្យល់ទាំងអស់អើយអាយអាយ10ដុល្លារមកសុំមើលសុំមើលសុំមើលម៉ាក់បងសុំមើលម៉ាក់រៀបលៀបសុំមើលម៉ាក់បងម៉ាក់បងម៉ាក់បងនៅនេះនៅឆ្ងាយម៉ាក់បងបងឲ្យស្តាមមិនបាច់ចេះរូបកាយមកយើងទិញផ្កាយមកអឺនិយាយទៅអឺបងឲ្យសុំការកស្តាមមកលឹកម៉ាំអឺអូវ៉ែសុំកាតអីគេអូនខស្តាមបើខស្តាមឲ្យបងអត់ចៃក្នុងនេះទេបងអត់ចៃក្នុងពេលលេងឯងបងបើបងចៃបងចៃនេះហ្មងបងចៃចឹងថ្ងៃក្រោយបបេបងបើកូតហៅគ្នាយើងលេងមិនចៃទៀតចាំ Free Fire ឲ្យពេចបងច្រើនទៀតចាំចៃទៀតលើអឺសល់អង្គាឡូបាទសល់អង្គាមើលទៅរស់ឡើងវិញអត់មើលទៅបងមានខ្ញុំមកពីក្រុមហ៊ុនខារ៉ាបាវបាទបាទសួស្តីជំរាបសួរមានការគេដែរបាទត្រូវការ sponsor ខារ៉ាបាវមែនអឺបងឈប់គិតរឿងស្នេហាជួបមកពីអ្នកខ្ញុំអើចុយទៅចង់បាទទៀតបងលេងមួយសិនការបងលេងតាំងងាកមើល comment ច្រើនពេកបាយអារម្មណ៍បាញ់គេមកទៅខ້ອຍមិនទៅទេណា
bắt để bong bong mấy rốt chơi khỏi mình tha họ tham khỏi chứ ừ ừ ngọp choi ma ừ ừ ngồi này ngọp thật là hồ chân lấy tiết ngọp tiết á lấy tiết ngọp tiết á phải nó cho bay một bóng mũi sma cả lớp bay cắt lọc trao mà một mảnh hiện là cắt mày cài con quay được nó nhóm lên nè nè ấy cắt cắt trao mà á cắt bỏ trao mà bóng can na ở can na cao mình toàn thế cắt nó nhầm mẹ hỏi một cái tâm quý โอ้บองจอยจะเล่นคอสตอมไอ้เต้คลายบังใจอยู่ไหนมาฟาแฟนนะก็ไปบ่นหน่อยการช่วยบ้านเนี่ยแกงมาที่เต้นเนี่ยไม่เจ๊งไว้เอาแต่โอ้บองเพลย์ดิสแตนมาซึ่งเล่นมาซ่าเพลย์ทำมาซ่ามันวิ่งแกงอ๋อเพลย์ดิสแตนมาซึ่งเล่นหลังปีมาไอ้ดิสเทอร์ดิสแตนมาดองมาช่วยคะแนนมาสั่นอยู่เจ๊มาลำโบบ่ามาลำโบมาลำโบมาลำโบจำบอลติดบอลกับบอลกับจุกครูถนัดมาช่วยมามาเปล่าย่าฉลอมบ้องระบายก็ดาวหมายท่อมทรับเพิร์นแมนมวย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 โอ้ยหลมัวนั่งตั้งออกนี่มาเทเลทเลทแต่ยมเออใหญ่เตยเยอะมันเลยออกสำนักใหญ่แม่เซมแมนแม่มันเลยออกสำนักเลยออกนี่เยอะสบายฟรีไฟ